ស្ថានភាពកណ្ដកដៅយោធាតៃវ៉ាន់ត្រៀមខ្លួនប្រយុទ្ធចំពេលយន់ហោចំបាំងចិនរອບសັບក្រឹងហោះចូលគៀកគៀកតំបន់របស់ខ្លួនយន់ហោចំបាំងចិនជាច្រាំងក្រឹងបានហោះចូលគៀកខ្សែបន្ទាត់កណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់នៅថ្ងៃអង្គារទី26នៅពេលដែលភៀបតានតឹងកើនឡើងយ៉ាងខ្លាំងជាមួយព័ត៌មានលម្អិតផ្លូវការស្ដីពីដំណើរទស្សនកិច្ចរបស់ប្រធានសភាអាមេរិកកាំងនៅលើកោះស្វាយគ្រប់ក្រឹងមួយនេះ ព <anto> ្រះបរមនាយកដ្ឋាននៃវិចាំបាំងចិនជាច្រ <mad Liberty Overwatch throat> <made> ើនក៏បង្ហាញខ្លួននៅជាប់នឹងតំបន់ត្រ្នប់មិនផ្លូវការនៅក្នុងទឹកដីរសើបនេះចាប់តាំងពីថ្ងៃច័ន្ទមកហើយយោធាតៃវ៉ាន់បានបញ្ជូនយន្តហោះទៅពិនិត្យមើលសភាពការជាញញួរផងដែរក្នុងពេលជាមួយគ្នានេះទីភ្នាក់ងារសារព័ត៌មានកណ្ដាលតៃវ៉ាន់បាននិយាយយោងតាមប្រភពមួយបានបញ្ហាញអត្តសញ្ញាណថាក្រសួងយោធារបស់កោះនេះបានបង្កើនការត្រ িম ខ្លួនប្រយុទ្ធចាប់តាំងពីថ្ងៃអង្គារ ដល់ថ្ងៃត្រង់ថ្ងៃព្រហស្បតិ៍វិវាទសភាពការចងក្រោយនេះកើតឡើងនៅពេលអាមេរិកបាននិយាយនៅពេលមុននេះប្រហែលម៉ោងថាអាមេរិកមិនខ្លាចការគំរាមយោធាពីចិនដែលថាខ្លួននឹងនៅស្ងៀមបើសិនជាលើកស្រី Pelosi នៅតែជិះទៅធ្វើទស្សនកិច្ចនៅតៃវ៉ាន់វាក៏កើតឡើងបន្ទាប់ពីអ្នកនាំពាក្យក្រមប្រឹក្សាសន្តិសុខចិត្តអាមេរិកអាងថា អាមេរិកនឹងមិនអោយគេបំភ័យដោយគ្រាន់តែមន្ត្រីអាមេរិកម្នាក់ធ្វើដំណើរទៅកាន់កោះតៃវ៉ាន់លោកស្រីប្រធាន سف ីមានសិទ្ធធ្វើដំណើរទៅកាន់កោះតៃវ៉ាន់និងទីណាក៏បានអោយតែលោកស្រីចង់ទៅកាបិតែចាន់ចិនបានប្រមានអាមេរិកម្ដងទៀតថាកងទ័ពរំដោះប្រជាជនចិននឹងមិននៅស្ងៀមបើសិនប្រធាន سف ីអាមេរិកទៅធ្វើទស្សនកិច្ចនៅតៃវ៉ាន់ អ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជីនបានធ្វើការប្រមានដូចនេះនៅក្នុងសន្និសីទសេដ្ឋកិច្ចមួយលោកជីនបាននិយាយថាចិនបានបញ្ជាក់ម្ដងហើយម្ដងទៀតទៅកាន់អាមេរិកអំពីការព្រួយបារម្ភខ្លាំងរបស់ខ្លួនលើបញ្ហាតៃវ៉ាន់និងប្រចាំងដាច់ខាតដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីទៅកាន់កោះមួយនេះលោកបានបញ្ជាក់ថានឹងមានផលវិបាកធ្ងន់ធ្ងរបើផេឡូស៊ីទៅកាន់តៃវ៉ាន់ឆន្ទៈរបស់ចិននឹងមិនអាចបដិសេធ ហើយអ្នកណាលេងជាមួយភ្លើងនិងវិនិចអន្តរាយចិនជាថាភ្នាក់ងារអាមេរិកយត់ដឹងច្បាស់ណាស់ចំពោះសារដ៏សំខាន់និងច្បាស់ច្បាស់ពីចិនបែបនេះបារិជពូអត្រាប៉ារ៉ាមិននេះសូមមិនចាប់តាប៉ុណ្ណេះនិងសូមបន្តជួយនៅអត្រាប៉ារ៉ាមិនដែលធានតើទៅនឹងលោកស្រីហារីសជំរញឲ្យបដោជំនួយ1000លានដុល្លារជាបន្តសម្រាប់ការទប់ស្កាត់ចំនួននិងភ្លើងជាប្រី អនុប្រធាននេតបតីអាមេរិកលោកស្រីកាម៉ាឡាហារីសបានហៅការប្រែប្រួលអាកាសធាតុថាជាវិបត្តិបន្ទាន់និងអាសន្នកាលពីថ្ងៃច័ន្ទទី15លោកស្រីបានរៀបរាប់លម្អិតអំពីការចំណាយសហព័ន្ធជាង1ពាន់លានដុល្លារដើម្បីឆ្លើយតបទៅនឹងក្រុមមហាតរៃដូចជាទឹកចំនួនដល់សហាវនៅរដ្ឋខាន់ថាឃីនិងភ្លឹងឆេប្រីដែលកំពុងបំផ្លាញរដ្ឋកំណើតរបស់លោកស្រីគឺរដ្ឋកាលីហ្វូញ៉ាក្រុមដំណើរចោះទៅកាន់ទីក្រុងម៉ៃអាមី ល so, we'll ោកស្រីហារីសបានប្រកាសឲ្យដាក់ប្រើប្រាស់ជំនួយជាបន្តសម្រាប់រដ្ឋនានាដើម្បីជួយសហគមន៍ទូតទាំងប្រទេសត្រីមខ្លួននិងឆ្លើយតបទៅនឹងក្រុមហានតារាយតតើងទៅនឹងអាកាសវិទ្យាកាធូដំណើរទឹកកាន់មជ្ឈមណ្ឌលភិជសង្គ្រាជជាតិក្នុងពេលចេញសេចក្តីថ្លែងការណ៍បដោតជំនួយនេះលោកស្រីហារីសបាននិយាយថាក្រុមហានតារាយដូចជាទឹកចំនួននៅរដ្ឋ ພັນថាគីនិងភ្លឹងជ័យប្រីនៅរដ្ឋកាលីហ្វាញាបង្ហាញឲ្យឃើញថាតើវាមានភាពចាំបាច់ឥឡូវសម្រាប់ណានិងមានភាពអាសន្នក្របានដើម្បីដោះស្រាយអាកាសធាតុធនធរដែលកំពុងជួបប្រទះនៅក្នុងសហរដ្ឋអាមេរិកនិងជំវិញពិភពលោកលោកស្រីបានទៅជ័យនៅក្នុងសន្តរាគថានៅសាកលវិទ្យាល័យអន្តរជាតិ Florida ថាកបម្រើបំរួលអាកាសធាតុคล้ายទៅជាវិបត្តិអាកាសធាតុហើយការគម្រោងកម្ផែងបានคล้ายជាការពិតលោកស្រីហារីសបានលើកឡើងអំពី ទឹកជំនន់ដ៏សាហាវដែលបានវាយប្រហាររដ្ឋខាន់ថាគីនៅរដ្ឋមីសូរីដែលបានបម្លែងសង្កាត់ទាំងមូលទាំងមូលដែលបណ្តាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់38នាក់រួមទាំងកុមារផងដែរយ៉ាងហោចណាស់មនុស្ស២នាក់បានស្លាប់នៅក្នុងភ្លើងឆេះប្រីនៅភ ieck ខាងជើងរដ្ឋកាលីហ្វាញាដែលស្ថិតក្នុងចំណោមភ្លើងឆេះប្រី ជាច្រើនដែលក軍ិរកំហៃដល់ប្រទេសរ៉បប៉ុនខ្នងនៅភៀកខាងលិចនៃសហរដ្ឋអាមេរិកអាការសាធិរកដៅនិងខ្យល់បក់ខ្លាំងព្រមទាំងរន្ទះបាញ់បានក軍ិរកំហៃបង្កើគ្រោះថ្នាក់ដល់ថាភ្លើងនិងបន្តកើតឡើងលោកស្រីនាយិកាការបំភ្លឺបំផ្លាញគ្រោះថ្នាក់គឺជាការពិតហើយយើងកំពុងឃើញវាទាន់ហេតុការជាក់ស្ដែងចំពោះអបតអបតព័ត៌មាននេះសំបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រៅក្រោយទៀតសូមអរគុណសូមគោរពលា